បន្តអីបែកបានពីស្វាមីហើយបាត់បងម្ដាយមិនតន់បានប៉ុន្មានផងសឿសុធិរាត្រូវចូលសង្គ្រោះបន្តម្ញអ្នកឯងទាំងកណ្ដាយប់ទៀតបងបូនជាទីគ្រប់ប្របអានពែពន់ជាមួយនឹងអ្នកនាងសឿសុធិរាដែលជាតារាសម្ដែងស្រីដ៏មានឈ្មោះបោះសំឡេងឥឡូវនេះ កំពុងតែសិក رو បន្ទាននៅមន្ទីរពេទ្យកាលាម៉ែនដោយសារតែបញ្ហាសុខភាពរបស់នាងរើឡើងនឹងជាពិសេសជំងឺប្រចាំកាយតែម្ដងតែនាងសឿសទិរាដែលត្រូវបានគេស្គាល់ថាជាតារាសម្ដែងស្រីដ៏មានឈ្មោះបោះសំឡេងនឹងទទួលបានក្នុងការកំត្រូលខ្លាំងនៅមួយរយៈពេលមុនតែនៅក្នុងពេលបច្ចុប្បន្ននេះបាយជេតារាសម្ដែងស្រីរូបនេះ ត្រូវតែយកទៅសង្គ្រោះបន្ទាន់នៅក្នុងមន្ទីរពេទ្យភ្លាមៗដោយសារតែរុកនាងមានជំងឺប្រចាំកាយអ្នកនាងស៊ឺសុធិរាកំពុងតែមានបញ្ហាសុខភាពធ្ងន់ធ្ងរជាពិសេសបញ្ហាសុខភាពនៅពេលបច្ចុប្បន្ននេះដោយរុកនាងត្រូវការសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យដោយសារតែរុកនាងគឺប្រឈមនឹងបញ្ហាផ្សេងៗជាច្រើនស្ទើរតែနစ်ស្ម័ណមិនដោះ ស្របពេលដែលអ្នកនាងសឿសសធារ៉ាជួបនូវបញ្ហាខ្លាំងបែបនេះហើយនៅប្រើប្រាស់បណ្ដាញសង្គមជាច្រើនមានការអនិច្ចអសូរចំពោះនាងយ៉ាងខ្លាំងហើយលើនេះបាត់បង់អ្វីគ្រប់យ៉ាងខ្លួនឯងក៏មានជំងឺទៀតនិងលុយកាក់ក៏គ្មានហើយស្របពេលដែលមានតែកូនតូចៗសម្រាប់មើលថែនៅដូច្នោះកុំអោយប្រិយមិត្តបងប្អូនយើងរងចាំយូរសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតអំពីឆាណែលខ្ញុំបាទ ពីការប៉ុណ្ណាជឿជាក់ថាប្រិយមិត្តពុកម៉ែបងប្អូនជាឆ្លានប្រកាសជាបានជ្រាបហើយអំពីតារាសម្ដែងស្រីល្បីឈ្មោះអ្នកនាងសឿសធិរាដែលក្រោយពេលដែលរៀបការជាមួយនឹងស្វាមីគឺលោកសម្ពូនមានដាដែលជាឆ្លានឆ្នាំមកក៏មានកូនប្រុសស្រីជាចំនួនដៃគ្រូសាផងដែរស្រាប់តែនៅពេលថ្មីថ្មីនេះមហាជនជាឆ្លានមានការភ្ញាក់ផ្អើលខ្លាំងក្រោយពេលដែលអ្នកនាងសឿសធិរានិងលោកសម្ពូនមានដាគឺបានប្រកាសចៃផ្លូវគ្នាឲ្យដោយសារតារួននៅ มันចោះសម្រុងនឹងគ្នាដោយសារតែនាងបានលើកឡើងមួយចំនួនពាក់ព័ន្ធជាមួយនឹងអតីតស្វាមីដែលស្វាមីរបស់នាងគឺហាក់បីដូចជាមិនអាចរួ ින ៅជាមួយនឹងនាងបានចុងក្រោយក៏បែកគ្នាតែម្ដងដែលបង្កយមានការចាប់អារម្មណ៍យ៉ាងខ្លាំងចំពោះការបែកផ្លូវគ្នារវាងនាងសឿសុធិរានិងលោកសាពូនមីណាដា តែត្រូវបានគេស្គាល់ថាជាតារាចម្រៀងតារាសម្តែងល្បីឈ្មោះយ៉ាងណាក៏ដោយចិត្តស្ដែងក្រោយពេលដែលបែកបាក់ជាមួយនឹងស្វាមីមិនតានបានប្រមាណផងតែនាងស៊ឺសុធិរាបាត់បាត់បងម្ដាយមេអ្នកទៀតដែលធ្វើឲ្យប៉ះពាល់ដោយបញ្ហាផ្លូវចិត្តរបស់នាងយ៉ាងខ្លាំង រហូតដល់បាត់បង់សមារដីម្ដងបង្កលនឹងត្រូវមហាជនឃើញហើយអាណិតខ្លាំងយ៉ាងណាមិនក្រោយពេលដែលក៏ឡងទៅមិនទាន់បានប៉ុន្មានផងនៅពេលថ្មីៗនេះអ្នកនាងសឿសិទ្ធិរាត្រូវបានចូលមន្ទីរពេទ្យ8សង្គ្រូបបន្ទាន់ទាំងក្តាររេត្រីនោះបើយើងទៅតាមគណនី Facebook របស់កានីកាសាលុនទី1បានរៀបរាប់ប្រាប់ឲ្យដឹងថាមកផ្ដាល់កំពុងចិនដល់ប្អូនស្រីសឿសិទ្ធិរាចូលសង្គ្រូបបន្ទាន់ទាំងក្តាររេត្រីប្អូនស្រីអើយដៃកូនៗកំពុងតែឆាំមើលប្អូនស្រីយ៉ាង ព្រះហឹងអង្គងនឹងកាន់តែធ្វើឲ្យមហាជនស្លុតចិត្តអណិតនាងគ្រប់គ្នា ពាក្យពនជាមួយនឹងការ slot ចាត់អាណិតអ្នកនាងសឿសធារាដោយសារតែនាងបានជួបបញ្ហាធំករណីនេះធ្វើឲ្យ fan fan អ្នកគាំទ្រនៅតារាសម្ដែងស្រីរូបនេះមានការអាណិតអាសូរគ្រប់គ្រប់គ្នាជាពិសេសនៅសកម្មភាពមួយនេះតែម្ដងដោយចំណរព័រមនេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូមមេត្តាជួយ subscribe និង like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា